ពីចិននៅវិញចាចិនបានធ្វើការជំរុញឲ្យសហរដ្ឋអាមេរិកលើកកម្ពស់សន្តិភាពនិងស្ថិរភាពនៅក្នុងតំបន់ក្នុងកំឡុងកិច្ចប្រជុំកម្ពុជាអាមេរិកអាស៊ាននេះផងដែរ។អ្នកនាំពាក្យក្រសួងការបរទេសចិនលោកសាលីចៀននៅក្នុងថ្ងៃប្រកាសបានមានថាសហរដ្ឋអាមេរិកនៅក្នុងនាមជាប្រទេសមិនក្នុងតំបន់ចាគូតែដើរចាគូតែដើរតួវិជ្ជមាននិងស្ថាបនិក ក្នុងនៃលើកម្ពុជាសន្តិភាពនិងការអភិវឌ្ឍក្នុងតំបន់លូសាលីចានបានថ្លែងបែបនេះគឺជាការឆ្លើយតបទៅនឹងរបាយការណ៍ថាកិច្ចប្រជុំកម្ពុជាអាមេរិកអាស៊ានដែលពេលខាងមុខនេះនឹងពភាសាអំពីបញ្ហាដែលតាក់ទងទៅនឹងប្រទេសចិនលោកបន្តថាសហរដ្ឋអាមេរិកមិនគួរប្រើកិច្ចសហប្រតិបត្តិការបិទបរាំងចាជាការបិទបរាំងដើម្បីបង្ខំឲ្យអ្នកដតីជ្រើសរើសភៀកគីឬលែងជាមួយភ្លើង លើបញ្ហាតាក់តងទៅនឹងផលប្រយោជន៍ស្នូលរបស់ប្រទេសចិននោះទេបើតាមប្រព័ន្ធផ្សព្វផ្សាយជាលោក Kurt Campbell អ្នកស្រាវជ្រាវសម្ួរកូននយោបាយ Indo-Pacific របស់សេតវិមានបាននិយាយថាសហរដ្ឋអាមេរិកសង្ឃឹមថានឹងจัดវិធានការដើម្បីរក្សាសន្តិភាពនិងស្ថិរភាពនៅទូទាំងច្រកសមុទ្រໄតវ៉ាន់លោកបន្ថែមថាសហរដ្ឋអាមេរិកបន្តអនុវត្តតាមកូននយោបាយចិនតែមួយមិនគាំទ្រឯករាជ្យໄតវ៉ាន់និងគ្មានចេតនាធ្វើសកម្មភាពបង្ខំហេតុឡើយ ប៉ុន្តែខ្លួនចង់បានភាពច្បាស់លាស់អំពីបំណងប្រាថ្នាដើម្បីរៀបរៀងជំហានដើនៅបង្កោហេតុជាការឆ្លើយតបនោះលោកសាវបាននិយាយថាគោលការណ៍ចិនតែមួយគឺជាការឯកភាពជាសកលរបស់សហគមន៍អន្តរជាតិនិងជាបទដ្ឋានមូលដ្ឋានដែលបានបង្កើតឡើងសម្រាប់គ្រប់ក្រងទំនាក់ទំនងអន្តរជាតិអាមេរិកគួរតែគោរពគោលការណ៍ចិនតែមួយនិងចិនអាមេរិកទាំង៣ជាងនេះទៅទៀតនោះសហរដ្ឋអាមេរិកគួរតែបញ្ឈប់ការកេងប្រវ័ញ្ចពាក់ព័ន្ធទៅនឹងបញ្ហាកោះតៃវ៉ាន់ ដែលបើចូលរួមនៅក្នុងអបាយការនយោបាយក្នុងការប៉ុនបောင်းទប់ស្កាត់អធិបតេយ្យ